បាទបងប្អូនបាទនេះគឺជាទិដ្ឋភាពផ្លូវទៅចំការកស៊ូបាទចំការកស៊ូហើយនិងចំការស្វាយចន្ទទីបងប្អូនបាទបងប្អូនឃើញខ្ញុំតែងតែទៅរតនគិរីញឹកញាប់ដោយសារតែមានដាំស្វាយចន្ទទីហើយនិងមានចំការកស៊ូកំពុងតែប្រមូលផលបាទហើយបងប្អូននេះគឺជាទិដ្ឋភាពតាមដងផ្លូវទៅចំការណាបងប្អូនបាទបងប្អូនមើលទិដ្ឋភាពគឺស្រស់ស្អាតមែនទែនវាជាវាគាត់ណាគ្រោះក្រហមបន្តិចវាហុយបន្តិចបងប្អូនបាទហើយឥឡូវនេះគឺយើងនាំបាទនាំភ្ញៀវគាត់ទៅមើលនៅចំការបាទដោយសារតែគាត់ចង់មកឬមួយក៏គាត់ចង់ទិញអញ្ចឹងណាបងប្អូនបាទគាត់ជិះពីក្រោយខ្ញុំហ្នឹងឯងបងប្អូនបាទហើយយើងមកយើងត្រូវទៅជិះម៉ូតូបងប្អូនអើយបាទយើងជិះឡានចូលមកបានដែរប៉ុន្តែយើងខ្លាចវាកោតអញ្ចឹងដោយសារតែព្រៃវារៀងច្រើនអញ្ចឹងទៅបងប្អូនឃើញស្រាប់ហើយបាទនេះស្វាយចន្ទទីយើងជិះកាត់ស្វាយចន្ទទីចំការស្វាយចន្ទទីគេបងប្អូនបាទហើយចំការស្វាយចន្ទទីកន្លែងខ្ញុំជិះកាត់ហ្នឹងគឺខ្ពស់ខ្ពស់អស់ហើយតាំងពីខ្ញុំមកដាំស្វាយចន្ទទីនិងដាំកៅស៊ូគឺស្វាយចន្ទទីនេះគឺធំហើយស្រាច់ហើយបងប្អូនបាទប្រហែលជាអាចខ្ទង់20ទៅ20ឆ្នាំជាងហើយចំការស្វាយចន្ទទីនេះបាទពូគឺខ្ញុំមកតាំងពី10ឆ្នាំមុនគឺនៅតែប៉ុណ្ណឹងឥឡូវក៏នៅតែប៉ុណ្ណឹងប៉ុណ្ណឹងដដែលបងប្អូនបាទជីវិតគឺលំបាកអញ្ចឹងបងប្អូនបាទមានយើងត្រូវតែទៅចការមើលចការមើលអីបើសិនជានិយាយខ្ញុំវិញពីមុនមកណាបងប្អូនបាទកស៊ូគឺធ្វើលហូដល់ម៉ោង10មិន10យប់ជួនណាក្រោកម៉ោង3អីបណ្ណាទៅជាជាប់កស៊ូបងប្អូនបាទហើយឥឡូវនេះកំពុងតែនាំគាត់ទៅតាមផ្លូវបាទទិដ្ឋភាពតាមផ្លូវនេះបងប្អូនឃើញស្រាប់ហើយសារតែព្រៃបាទព្រៃប៉ុន្តែព្រៃនេះគឺជាព្រៃដំណាំទេបងប្អូនបាទអត់មានព្រៃឈើអីអត់ប្រយោជន៍ទេបាទហើយស្មៅខ្ពស់ខ្ពស់បាទបើសិនជាយើងចូលឡានមកក៏ចេះតែបានហើយក៏ប៉ុន្តែគ្រាន់តែថាយើងខ្លាចស្កូតខ្លាចអីថ្នាំឡានអញ្ចឹងណាបងប្អូនបាទបើថាពួក pick up ខ្ពស់ខ្ពស់គឺយើងមកស្រួលបាទប៉ុន្តែពួកអាទៀបទៀបគឺយើងមករៀងលំបាកបន្តិចដោយសារតែផ្លូវវារៀងអលក្ខ្លឹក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 អញ្ចឹងប៉ុន្តែបើម៉ូតូបាទម៉ូតូនេះគឺតែងទុកនៅចំការហ្នឹងឯងបងប្អូនក្រាន់យើងជិះមកបាទហើយផ្ទះនៅខាងក្រៅនោះគឺមានមួយបាទហើយអានេះគឺចូលមកជ្រៅដែរបងប្អូនបាទជ្រៅប្រហែលជាខ្ទង់បើសិនតែខ្ញុំគិតពីផ្ទះខ្ញុំហ្នឹងមកចំការស្វាយចន្ទទីហ្នឹងប្រហែលជាខ្ទង់អាច1គីឡូកន្លះបងប្អូនបាទ1គីឡូកន្លះបាទប៉ុន្តែបើសិនជាយើងគិតពីខ្នោផ្លូវជាតិមកបងប្អូនផាជាអាចខ្ទង់18គីឡូទៅ20គីឡូប្រហាក់ប្រហែលប៉ុណ្្នឹងឯងបងប្អូនមិនពិតប្រាកដទេបាទឥឡូវកំពុងតែធ្វើដំណើរទៅហើយបងប្អូនជិតដល់ចំការស្វាយចន្ទទីហើយជុំវិញនេះសិតតែដំឡូងមីដាំល្អណាបងប្អូនដំឡូងមីបាទដំឡូងមីអូច្រើនបាទចការកស៊ូដំឡូងមីស្វាយចន្ទទីអីប្រងព្រាតបណ្ដោយហើយបងប្អូនចូលចិត្តប្រៃប្រឹក្សាបាទឥឡូវមកដល់ហើយបងប្អូនអើយខ្ពស់ខ្ពស់អស់ហើយបាទរយៈពេល8ឆ្នាំកន្លងផុតទៅឥឡូវវាបានលូតលាស់ផុតបាទផុតស្មៅហើយបើពីមុនណាបងប្អូនយើងថែទាំបាទវាគឺយើងត្រូវកាត់ស្មៅរៀងរាល់ខែ2ខែ3ខែយើងកាត់ម្ដងយើងបាញ់ស្មៅបាញ់អីការពារកុំឲ្យវាកុំឲ្យស្មៅហ្នឹងវាឡើងខ្លាំងពេកអញ្ចឹងណាបងប្អូនបាទប៉ុន្តែឥឡូវនេះគឺវាខ្ពស់ខ្ពស់ហើយវាស្មៅវាឡើងអត់បានទេដោយសារតែវាមិនលុបអញ្ចឹងណាបងប្អូនបាទហើយនេះគឺចំការកស៊ូនេះមានប្រហែលជាខ្ទង់
4ហត្តាបងប្អូនបាទហើយនឹងស្វាយចន្ទទីបាទប្រហែលជាខ្ទង់អាច2ហត្តាបាទប្រហែលប៉ុណ្ណឹងឯងបងប្អូនបាទហើយនេះគឺយើងបានប្រមូលផលបាទប្រមូលផលហ្នឹងដូចជាខ្ទង់3ឆ្នាំ4ឆ្នាំហើយបងប្អូនបាទប៉ុន្តែ3 4ឆ្នាំមុនយើងប្រមូលផលអត់សូវជាពេញដៃពេញជើងទេប៉ុន្តែឥឡូវនេះគឺយើងប្រមូលផលពីពីចកកៅស៊ូហ្នឹងគឺយើងប្រមូលពេញដៃពេញជើងតែម្ដងបងប្អូនបាទឥឡូវនេះគឺយើងនាំគាត់មកគាត់ចង់មកចកាដោយសារតែខ្ញុំនឹងនៅឆ្ងាយអញ្ចឹងណាបងប្អូនពិបាកនៅក្នុងការទៅមកទៅមកបងប្អូនឃើញស្រាប់ហើយបងប្អូនអើយឆ្ងាយអាបាត់ដបងមករតនគិរីគឺឆ្ងាយជីកឡានម្ដងម្ដងអនបាយបងប្អូនបាទអនបាយហើយខ្ញុំមកនឹងមកជាលក្ខណៈធម្មតាធម្មតាបងប្អូនប៉ុន្តែទៅលើពេលពីមុនយើងនៅរឿងក្មេងយើងចេះតែថាបើកឡានប៉ុណ្ណាក៏ចេះតែបានអញ្ចឹងណាបងប្អូនបាទឥឡូវយើងមានវ័យចំណាស់ចាស់ហើយយ៉ាងពិបាកនៅក្នុងការបើកឡានបាទបងប្អូនគិតមើល7-800គីឡូហើយមិនចិត្តទេណាបាទបើសិនខ្ញុំជិះទៅទៅគឺខ្ញុំទៅពីនេះក្រោកពីនេះទៅម៉ោង3អីខ្ទង់អាចម៉ោង2អីបានដល់បាទបានដល់ចំការម៉ោង3ម៉ោង2មានន័យថាមិនមែនម៉ោង3ម៉ោង2ម៉ោង2ថ្ងៃស្អែកណាបងប្អូនបើកឡាននៅក្នុងចន្លោះពី10ម៉ោងទៅ12ម៉ោងបាទបើសិនជាយើងបើកលឿនមែនតែនបងប្អូនបាទកងទ័ព120និយាយរួមទីបំផុតត្រឹម100ហ្នឹងគឺយើងបើកយ៉ាងតិចបំផុតក៏8ម៉ោងដែរ120 110 130អីហើយបើយើងបើកលឿនប៉ុណ្ណឹងលុះត្រាតែយើងបើកពេលយប់បាទបើយើងបើកពេលថ្ងៃយើងបើកក៏បានទេបាទបើកពេលថ្ងៃគឺយើងជិះចន្លោះពី10ទៅ12ម៉ោងអាហ្នឹងវាយើងពេលថ្ងៃណាដែលសារតែខ្លាចជាប់កាមេរ៉ាផងអីផងអញ្ចឹងណាបាទប៉ុន្តែបើសិនជាយើងបើកយប់បងប្អូនបាទយើងសេរីភ្លើងឡានយើងឲ្យភ្លឺមកគឺយើងបើកខ្ទង់អាច8ម៉ោងទៅ9ម៉ោងទេដែលសារតែយប់យើងអត់មានចុះបតិបតៈហូបបាយហូបទឹកអីទេបាទតែយើងឡើងឡានទៅហើយគឺទៅហើយបាទដោយការខ្ញុំមកហ្នឹងគឺបើក8ម៉ោងកន្លះបងប្អូនបាទ8ម៉ោងកន្លះគឺយើងមកដល់បងប្អូននេះគឺជាចំការខាងខាងនោះបាទគឺនោះគឺជាស្វាយចន្ទទីបងប្អូនបាទហើយស្វាយចន្ទទីហ្នឹងវារៀងធំហើយបងប្អូនបាទពូអាយុកាលវាពីបងប្អូនក៏ស៊ូនេះប្រហែលជាខ្ទង់អាចតែ2ឆ្នាំឯបន្តទេបងប្អូនបាទដោយសារតែយើងដាំកស៊ូនេះហើយបន្តមកទៀតបានដីខាងនោះគេលក់អញ្ចឹងណាហើយក៏បានទិញបាទក៏បានទិញដីកន្លែងដាំស្វាយចន្ទទីហ្នឹងដាំតែផ្ទាល់ដៃខ្លួនឯងបងប្អូនបាទឥឡូវធំធំហើយបាទធំធំមែនតើហើយបាទហើយទទួលបានផលរៀងរាល់រដូវបាទជាធម្មតាដូចគេដូចឯងពេលខ្លះក៏បានលម្អមួយចាយទៅពេលខ្លះក៏បានតិចតួចអីចឹងណាបងប្អូនបាទយកធ្វើម៉េចបើយើងអ្នកចំការបាទបានតែប៉ុណ្ណឹងគឺរស់ហើយប៉ុន្តែអ្វីដែលសំខាន់ជាងគេគឺវាឆ្ងាយបាទវាឆ្ងាយយើងពិបាកក្នុងការធ្វើដំណើរទៅមកបាទងគាត់ហើយបើសិនជាចង់ដើរលេងមកជុំហ្នឹងបងប្អូនបើសិនជាចង់ដើរលេងឲ្យសពកន្លែងតែម្ដងគឺលុះត្រាតែយើងជិះម៉ូតូបាទនៅក្នុងហ្នឹងគឺយើងជិះម៉ូតូបានធម្មតាអីធម្មតាបាទព្រោះវាអត់មានស្មៅអត់មានអីប៉ុន្តែម៉ូតូលុះត្រាតែយើងមានម៉ូតូដូចម៉ូតូខ្ញុំអាកាចាស់ហ្នឹងបងប្អូនបាទបានយើងអាចជិះទៅបានបើមិនអញ្ចឹងទេម៉ូតូល្អល្អគឺយើងខ្លាចធ្លាក់កលុកបាទនេះគឺខ្ញុំនាំគាត់ឲ្យប្រពន្ធខ្ញុំគាត់កំពុងតែពិភាក្សាជាមួយនឹងអ្នកម៉ៅស្វាយចន្ទទីបងប្អូនបាទហើយគាត់ចង់ម៉ៅទាំងកស៊ូទៀតប៉ុន្តែឥឡូវនេះគឺយើងប្រាប់គាត់បាទតេតិនជាមួយនឹង
ស្វាយចន្ទទីហ្នឹងគឺគាត់ត្រូវម៉ៅឲ្យគាត់ប្រមាណអីប្រមាណប្រពន្ធខ្ញុំគាត់កំពុងតែឲ្យគាត់ដើរមើលបាទដើរមើលត្រួសត្រួសហ្នឹងបងប្អូនបាទបើសិនជាគាត់ចង់ដើរមើលនេះទៅយើងជិះម៉ូតូបាទព្រោះហើយមូសហ្នឹងបងប្អូនបាទនៅនេះមូសច្រើនណាស់បាទបងប្អូនដែលគាត់ពាក់ខោអាវរៀងវាលវាលគាត់មកអត់បានទេបាទតលតែពាក់ខោអាវជិតហើយបើខ្ញុំលៀកខោខ្លីពាក់អាវដែលខ្លីអញ្ចឹងអត់អីទេបងប្អូនដោយសារតែខ្ញុំបានផ្សព្វផ្សាយមេត្តាធម៌ដល់សត្វសត្វទាំងពួងអញ្ចឹងសត្វមូសសត្វអីវាអត់ខាំខ្ញុំទេបាទទៅវិញនៅផ្ទះក៏វាអត់ខាំដែរ